I was born with a mean intelligence but I will sharpen it ទាំងបងប្អូនតែចាំបើសិនជាមានប្រើជាគុណនាមប្រើជាមួយ intelligence ឬក៏ ability មានន័យថាតិចតួចស្ដួចស្ដើងឬក៏អន់ថយហើយមួយទៀតប្រើជាមួយពាក្យ street ហើយនឹង house មានន័យថាអន់ឬក៏សភាពទ្រុឌទ្រោមណាហេខ្ញុំកើតមកដោយមានបញ្ញាអន់ថយប៉ុន្តែខ្ញុំនឹងសម្រួចវា A man of mean abilities can achieve great things with effort មនុស្សឬក៏បរិសុទ្ធណាមែនហ្នឹងបរិសុទ្ធដែលមានសមត្ថភាពអន់ថយអាចសម្រេចបានរឿងអស្ចារ្យជាច្រើនដោយការខិតខំប្រឹងប្រែងណា She rose from mean ability to great success through hard work អូខេ rose ហ្នឹងមកពី rise ណាងើបចេញពីនាងងើបផុតចេញពីសមត្ថភាពអន់ថយហ្នឹងទៅរកភាពជោគជ័យដ៏ធំធេងតាមរយៈ hard work តាមរយៈការខិតខំប្រឹងប្រែងអញ្ចឹងឆ្លុះបញ្ចាំងថាម៉េចកើតមកមិនចេះឯងទេទាល់តែប្រឹងប្រែងព្យាយាម They live on a mean street in the old town នេះឃើញទេ mean ប្រើមួយ street អញ្ចឹងមានន័យថាអន់ថយឬក៏យ៉ាប់ណាពួកគេរស់នៅតាមផ្លូវដ៏អន់មួយនៅទីក្រុងចាស់ I was born in a mean house in the province ខ្ញុំបានកើតនៅក្នុងផ្ទះដ៏អន់មួយយ៉ាប់មួយនៅក្នុងខេត្តនោះអូខេអញ្ចឹង mean នេះជា adjective មានន័យច្រើនប៉ុន្តែបងប្អូនទៅមើល noun ណាបើសិនជា noun តាក់ទង intelligence ability បកថាអន់ថយតិចតួចស្ដួចស្ដាងឬក៏ mean ប្រើមួយ street ឬក៏ house អន់ឬក៏យ៉ាប់ហើយកបាក់កពុកសរុបមក mean មានន័យថាកាលណាវាឈរមុខ intelligent អន់ថយឬក៏តិចតួចស្ដួចស្ដាងមុខ intelligent ឬ ability បើមុខ street ឬក៏ house មានន័យថាយ៉ាប់អន់ថយអីចឹងទៅ